ផែម៉ោង2ពេលនេះឮសលេងមកគ្រាប់តើអត់មានណាចាញ់ពីសាលាទេពេលឮម្ដងទៀតទៅចាញ់ពីសាលាទាំងអស់គ្នាតើខ្ញុំអត់ហ៊ានរត់ចោលម៉ែទេម៉ែក៏ថានាងនឹងឯងតើមុនម៉ែតើដល់ពេលនេះខ្ញុំអត់ហ៊ានរត់ចោលម៉ែទេខ្ញុំជួយយកនំដាក់ក្នុងកន្ត្រកឲ្យម៉ែទៅពេលជីអូវីតើខ្ញុំស្នើឲ្យខ្ញុំតាមផ្លូវអូនខ្ញុំស្នើឲ្យខ្ញុំកដោជឿមកខ្ញុំស្នើពេលកាលថ្ងៃទី24តើកាត់បាញ់តើគ្រាប់ឆាកក៏តើខ្ញុំនឹកឃើញខ្ញុំស្នើគឺឲ្យខ្ញុំក៏តស៊ូណាស់តាំងពីថ្ងៃ24រហូតមកដល់ពេលនេះក៏តស៊ូក្នុងចិត្តខ្ញុំខ្ញុំគឺឃើញតែឲ្យខ្ញុំអ៊ំខ្ញុំនឹងវាកងទឹកចូលមុតអត់ទេខ្ញុំអត់នឹកគិតឲ្យខ្ញុំរកគិតរឿងថ្ងៃខ្ញុំដេកនឹកគិតរឿងថ្ងៃខ្ញុំអត់នឹកឲ្យខ្ញុំហើយជូនពរដល់ព្រះកងទ័ពក៏ដូចជាឪពុកបងប្អូនសាច់ញាតិឲ្យគាត់អង្គអាចក្លាហានការពារទឹកដីនាំសន្តិភាពជូនប្រជាពលរដ្ឋរបស់យើងវិញខ្ញុំជូនពរឲ្យគាត់អង្គអាចក្លាហានមានសុខភាពល្អសំណាងល្អនាងមានសត្រូវទាំងអស់សូមឲ្យគាត់សូមឲ្យគាត់មកយកឈ្នះចោលសៀមឲ្យបាននាងត្រឡប់ទៅរីកវិញទៅផ្ទះវិញជួបឲ្យនាងជួបអូននេះអ៊ីង